អ្នកនាងអម្បោទេវីមិនទៅជួបតទៅលោកយុទ្ធរាជានីអ្នកនាងអម្បោទេវីបានមកខ្មែរជាងមួយខែដើម្បីថតភាពយន្តរឿងអប្សរាមហាអង្គរដែលដឹកនាំដោយលោកវ័យសម្អាងហ ਾਇ នាងបានវិលទៅអាមេរិកវិញកាលពីថ្ងៃទី9ខែវិច្ឆិកាដោយមិនទាន់ដឹងច្បាស់ថានៅពេលភាពយន្តនេះត្រូវបានដាក់សម្ពោធនាងនឹងមកចូលរួមឬយ៉ាងណានោះទេព្រោះលោកសម្អាងថាពេលវេលា នៅវិញឆ្ងាយហេតុនេះមិនតวนគិតដល់រឿងនេះប៉ុន្តែគេចាប់អារម្មណ៍តាមមុននឹងវិញទៅអាមេរិកវិញនេះអ្នកនាងអំពៅទេវីមិនបានបង្ហាញសកម្មភាពណាមួយទៅជួបតតទុលគ្នាជាមួយនឹងលោកយុទ្ធរាឆានីតាមកម្រងដើដារ៉ាផ្សេងផ្សេងទៀតដែលនឹងតែងដីកម្រងលោកឆានីហើយមានបញ្ហាវិវាទរំពឹងនោះទេបញ្ហានេះអ្នកយកពលរដ្ឋមានបានទូរស័ព្ទទៅដារ៉ាមួយចំនួនដែលបានតែងដីលោកយុទ្ធរាឆានីហើយត្រូវបានពូកេនីយ័យស្របគ្នាថាអាចអ្នកនាងអំពៅ ទ <muching> េវីនឹងលោកយុត្តរាឆានីនិយាយគ្នាហើយមុននឹងទៅអាមេរិកព្រោះបើគាត់ទៅจุបលោកយុត្តរាឆានីរឿងដីធ្លីនោះនឹងធ្វើឲ្យរឿងនោះផ្ទុះម្ដងទៀតហេតុនេះក្នុងនាមជាតារារូមអាជីវកម្មនៃអ្នកអម្បោទេវីមានការយោលដល់លោកយុត្តរាឆានីហើយក៏ຕົកពេលឲ្យលោកធ្វើការ10ខែតាមការសន្យាទៅអតិតិជនទាំងអស់ដែលមានរឿងជាមួយគាត់ដែរហេតុនេះហើយបានជាគាត់ទៅអាមេរិកវិញទាំងមិនឃើញបានจุបតតលគ្នាជាមួយនឹងលោកយុត្តរាឆានីបែបនេះ យ៉ាងណាក្រុមតារាដ៏ទិញដីលោកយុត្រាឆានីហើយប្លង់ខ្លួនប៉ធនេគីហុំពាត់នោះសំដែងការខកចិត្តតិចតួចចំពោះអ្នកនាងអម្ពរទេវីដែលបានទិញដីលោនោះដែលហើយប៉ចាំប្លង់គេពាត់ដូចគ្នានោះតែនាងមិនទៅជູບលោកយុត្រាឆានីដល់ផ្ទាល់ពេលមកដល់ខ្មែរគេថាប្រសិនបានអ្នកនាងអម្ពរទេវីទៅជູບលោកយុត្រាឆានីស៊ូនំរឹងនេះហើយពរមិញ្ញជាច្រើនផ្សព្វផ្សាយនោះនឹងធ្វើឲ្យលោកយុត្រាឆានីនិងភរិយាបង្កើនការ យកចាត់ទុកដាក់លើការដោះស្រាយរឿងនេះមួយកម្រិតទៀតជាមិនខានតាមព័ត៌មានឋាននៃនាងអម្បោរទេវីបានទិញដីឡូលោកយុទ្ធរាជានីមួយប្លង់អស់តឹកប្រាក់ចំនួន24000ដុល្លារហើយបងលុយអស់តែឥឡូវដីនោះត្រូវបានគេពាត់របងយកជាហៅនេះនាំឲ្យនាងទេវីដែលកំពុងរស់នៅអាមេរិកនោះមានអារម្មណ៍ច្របោកច្របល់ដោយអតិថិជនចំនួនទាំង43នាក់ទៀតដែរប៉ុន្តែកាលពីថ្ងៃទី24ខែសីហាឆ្នាំ2023 យុត្តរាឆានីនិងភេរយាបានជួបតតល់គ្នាជាមួយនឹងអតិតិជនដែលរងគ្រោះទាំងអស់ដោយបីរោគដំណោះស្រាយហើយជាលទ្ធផលលោកនឹងប្រពន្ធបានផ្តាច់មេដៃសន្យាថានឹងដោះស្រាយរឿងរ៉ាវមួយនេះឲ្យចប់ជ្រះស្រឡះនៅរយៈពេល10ខែមានន័យថានៅកំណុងខែឧសភាឆ្នាំ2024អតិតិជននឹងបានប្លង់ដៃឲ្យការធ្វើរបស់ហំពត់ពីទនីកាមួយនោះនឹងត្រូវដកចេញលោកយុត្តរាឆានីថែមទាំងប្រកាសថាបើលោកធ្វើមិនបានរយៈពេល10ខែនោះគឺលោកមិន ទៅទៅណាទេហើយសូមឲ្យច្បាស់ដាក់តោសលោកចាស់ដោយសារតែមានការបញ្ជាក់ច្បាស់ច្បាស់បែបនេះឲ្យទៅធ្វើឲ្យអ្នកមានបញ្ហាទាំង43អ្នកទិញដីលោកលោកនៅភូមិអំពិលសង្កាត់កម្ពុលខណ្ឌកម្ពុររាជធានីភ្នំពេញនៅបានយល់ព្រមដកថយ1ជំហានលែងធ្វើការតវ៉ាទៀតដោយຕົកពេលឲ្យលោកនិងភាររាជធ្វើការទៅតាមកិច្ចសន្យាដែលបានមានអញ្ញាតធោះចុះទៅផ្ដាល់ត្រួតពិនិត្យនេះផងដែរគូបញ្ជាក់ថានៅនាងអំពៅទេវីបានផ្អាក់ថតសម្ដែងភី យុណជាច្រានឆ្នាំមកហើយតាំងតែពីអ្នកនាងបានចេញទៅរស់នៅสหរដ្ឋអាមេរិក20ឆ្នាំមកនេះហើយអ្នកនាងក៏មានស្វាមីថ្មីនិងទទួលបានកូនស្រីម្នាក់អាយុជិត10ឆ្នាំកាលពីឆ្នាំ2017អ្នកនាងអម្ពើធីវិធ្លាប់បានចុះមកថតខ្សែភាពយន្តរឿងទឹកចិត្តម្តាយសម័យថ្មីដឹកនាំដោយលោកស្រីប៉ុនភូងបុផានិងរឿងឆន្ទារបស់ LD ការមកក្បែរខ្មែរលើកចុងក្រោយរបស់អ្នកនាងទេវីបានបិទថតរឿងអប្សរាមហាអង្គនេះមិនមានការទៅទទួលជូនដំណឹង ឬរឹបរៀបចំសំលិបបំពែកឲ្យនាងថនពីសํานាក់អតីតស្វាមីអ្នកនាងលោកបេកភិរុនដូចមុនមុននោះទេព្រោះស្វាមីថ្មីអ្នកនាងរួមដំណើរមកដែរសម្រាប់លោកវៃសំអាងអ្នកដឹកនាំរឿងអប្សរាមហាអង្គបានសរសើរនៅទេពកសលអ្នកនាងអពុតិវីថានៅតែល្អណាស់ដែរទោះជាអត់ថត់រឿងច្រានឆ្នាំក្តីហើយលោកថាអ្នកនាងសាសំចេតារាកម្ពូលដែលតារាវៃក្មេងៗគោរពនឹងយកគំរូតាម